ស្ពដៃស្ពជើងឈឺក្បាលមួយក អូស្ពឹកដៃស្ពឹកជើង បាទ បាទអាការហ្នឹងមានលីឡង់ជាមួយនឹងការក្តៅក្រហាយមកជាមួយដែរទេ នេះផ្លូវក្តៅហ្មង អូ ក្តៅដូចយើងនិយាយខាងកន្លង បាទ ទូកាបើឡើងទៅចេះតែសាក់សើទៅចង់ថែមដូចអត់ជាន់ទេ អូ អត់ប្រហក់ទេបាននិយាយថង អត់មានក្រុមហ៊ុនណាមកសុកបានលោកពូឲ្យនិយាយឡង អត់ទេថាជាថាអត់អត់ឡងនិយាយ បាទ អត់ទេខកមិនដល់ព្រោះផង ជួយសួរលោកពូបាទអនុញ្ញាតសូមស្គាល់ឈ្មោះលោកពូផង ឈ្មោះហេងថង ហេងថងបាទហើយនៅទីនេះគេហៅថាភូមិឃុំឬមួយក៏សង្កាត់អ្វីដែរលោកពូ ខ្ញុំភ័យពឹស បាទសង្កាត់ខាងណា កោ សង្កាត់អង្កោ បាទ បាទអញ្ចឹងរាជធានីភ្នំពេញ បាទ បាទអូខេហើយលោកពូសប្តាហ៍មានប្រជុំប្រហែលណាលោកពូ ហាជាង ហាជាងហើយលោកពូពីមុនមកមានអាការៈឈឺបែបម៉េចដែរលោកពូ ស្ពដៃស្ពជើងឈឺក្បាលមួយក អូស្ពឹកដៃស្ពឹកជើង បាទ បាទអាការៈហ្នឹងមានលីឡង់ជាមួយនឹងការក្តៅក្រហាយមកជាមួយដែរទេ នេះផ្លូវក្តៅហ្មង អូ ក្តៅដូចយើងនិយាយខាងកន្លង បាទ ដល់ពេលក្តៅត្រឹមតែកន្លង20នាទីទៅវាបាត់ អញ្ចឹងហ៎ បាត់ទៅដល់ដៃដែរ បាទ ដល់អីថ្ងៃពី3ខែបានមកម្ដងក្តៅ បាទក្តៅស្ទិញស្ទិញជាប្រចាំដែរទេលោកពូ ជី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  ជិបជិបជិបអញ្ចឹងមក ក្តៅដូចគេដល់លៀបហ្មង អូរោលពេញពេញ បាទ ភ្លើងតែតែមកជំហានទេណាលោកពូ គឺខាងនេះ មកជំហានខាងស្ដាំ បាទខាងនេះអី ខាងនេះអត់អីបាទបាទក្រៅពីបញ្ហាទាំងអស់ហ្នឹងមានធ្វើទុកត្រង់ណាផ្សេងទៀតឈឺប្រចាំកដែរលោកពូ អត់ អត់អីឈឺត្រង់ណាផ្សេងទៀតទេ ជើងទៅការខំមួយខែពីរខែទៅវាវល់មកឈឺបាទបាទដល់ឆ្នាំគេអាឆ្នាំគេឈឺបានបាត់ បាទ ទៅប៉ុណ្ណឹងដល់ពេលទៅការបើឡើងទៅចេះតែសាក់សើទៅចង់ថែមដូចអត់ជាន់ទេ អូអត់ដឹងជើងទេ អត់នឹងជើងអត់ឯងមិនចេះដល់ពេលឈប់ឡើងឈប់មកទូបានដឹងខ្លួនជើងអត់ធូរវិញ បាត់បអីអត់ដឹងជើងបាទហើយអាការៈទាំងអស់ហ្នឹងធ្វើទុកលោកពូរយៈពេលប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរលោកពូ 3ឆ្នាំ3ឆ្នាំហើយ3 4ណាអង្គុយវិញ អូអញ្ចឹងលោក នឹងទៅទៀត ធ្វើទុកអញ្ចឹងជាប្រចាំតែម្ដង បាទ បាទហើយក្រៅពីអាការៈទាំងអស់ហ្នឹងលោកពូមានជំងឺអីផ្សេងប្រចាំកាយដែរអត់ អត់អត់ដែរ ទេមានតែអាការៈប៉ុណ្្នឹងទេ បាទអត់មានអី ធ្វើទុកយូរឆ្នាំ បាទមើលមើលមើលបែបមើលឃើញអីសោះតែអត់អីអត់ បាទសឹកសម្រាប់ឆ្អឹងជាមួយនឹងគៀប បាទ គៀបសរសៃ គៀបសរសៃ គៀបសរសៃគៀបត្រង់ណាដែរលោកពូឆ្កេះឬក៏ អត់មានពីទេថាឈឺចកេះមកទុកគេឲ្យគេកូនឡើងជាន់បាទ បាទ ដល់ពេលទៅថាតែស្ដីគេថាថាមកបុលទីអត់ធ្វើក៏ឃើញចាក់ដល់ផងនេះទុកសរសៃ បាទបាទ ដៃដៃទៅជើងប៉ុន បាទអត់ស្រួលរសៃហ្នឹងទៅទៅស្ពឹកផងក្តៅក្រហាយផងយូរឆ្នាំមកហើយអញ្ចឹងពីមុនមកលោកពូធ្លាប់បានរកដំណោះស្រាយជាមួយនឹងផលិតផលផ្សេងៗពីមុនមកដែរអត់ ដែរ ធ្លាប់ដែរ បាទខ្ញុំអត់ជាបានឆ្នាំ អូធ្លាប់ហូបច្រើនដែរពីមុន មិនឈុតដល់ឆ្នាំឆ្នាំអីថាពងទិញដល់ពេលគេទិញសាំតាមមកទិញទៀតទៅដល់ណាគិតហ្នឹងគាត់ដល់មកវិញធ្វើអីកើតដល់ពេលគេទិញឲ្យដឹងណា បាទ ដល់ទិញមកទិញទិញឆ្នាំទិញទៅវាឯងគេសាក់ហ្នឹងដល់ពេលសាក់ហ្នឹងបានរៀងធូរតិច អូ បានរៀងធូរទៅធ្វើកាប់កម្មដៃគេដាំហ្នឹងនេះចង់ធ្វើទៅវិញដល់ពេលអញ្ចឹងខ្លាញ់ធ្វើដល់ដល់ពេលហ្នឹងខ្លាញ់ធ្វើអត់អត់ឲ្យធូរទៀតរៀងគ្រាន់ដល់ជាងណា បាទ គ្រាន់ដូចថាខ្ញុំដល់លើដៃបានចេះជើងចេះបានហ្នឹងអត់ចេះ អូឡើងជាប់សរសៃលើ បាទ ដៃលើ ចេះទៅដល់ មកជំហានខាងស្ដាំខ្លាំងជាងគេ ហើយស្រាប់ទេផឹកទៅ បាទ ដល់បើថាដូចថាធ្វើវិធីហាកាចេះមកផងទឹកកាំគេអញប៉ុន្តែបើថាយើងផឹកស្រាប់មានបញ្ហាយើងថាណាចេះឆ្ងល់ខ្លួនយើង បាទអញ្ចឹងពីមុនមកធ្លាប់ដោះស្រាយអត់ច្រើនតែវីហូបនេះបែរជាអ្នកមីងគាត់ទិញឲ្យវិញ បាទ តែនៅលោកពូអត់ដឹងទេ គាត់ថាឡើងចង់ដោះស្រាយដោះស្រាយច្រើនលើកច្រើនសារអត់អត់បានផលសោះគាត់ថាឡើងចង់ដោះស្រាយតែឥឡូវជាមួយវីហូបបានធូរបន្ទាប់ពីលោកពូបានប្រើប្រាស់ជាមួយនឹងផលិតផលវីហូបនឹងលោកពូបានធូរធូរត្រង់ចំណុចណាមុនគេបាត់ផ្លូវនឹងមុនគេឬមួយក៏ស្ពឹកមុនគេដែរ បើស្អីជើងយ៉ាងនេះឡើងក្តៅ អូឡើងក្តៅ បាទវានឹងតិចតិចណាដូចមុនណាទឹកត្រង់ត្រង់បាទ ឥឡូវអន់កាហាយ លើអន់ហា ស្ពឹក បាទ អូអន់ច្រើនមែនតើលោកពូឈឺ3 4ឆ្នាំហើយបាទអញ្ចឹងលោកពូហូបដំបូងអស់ប្រហែលជាប្រហែលប្រអប់ដែរដែលលោកពូចាប់ដើមឃើញធូរតិចម្ដងតិចម្ដងបែបហ្នឹង មុនហូបបានមកគឺមកអត់ ជិតមកប្រអប់ទេ តោះអត់អត់មកគ្រាប់ពីរគ្រាប់ អញ្ចឹងហ៎ បាទយើងវាគ្រាន់បើដល់ដល់ដល់ដាក់នោះពេលធ្វើអីទៅអត់អីអីធ្វើអីវាចង់ធ្វើទុកវិញ បាទ ដល់ផឹកមកអត់ទៀតឃើញធូរគោលគោលស្លែកឲ្យទៅហើយធ្វើធ្វើអីមិនបាយធ្វើ បាទខ្លាចខ្លាចលាប់ បាទនៅឈ្មោះកើតត្រឡប់ធ្វើអីធ្វើអី អញ្ចឹងអូលោកពូឈឺ3 4ឆ្នាំហើយហូបអស់សល់ប្រហែលគ្រាប់អត់ដល់មកប្រអប់ទេនិយាយទៅបានធូរដឹងដឹងថាស្រាលខ្លួនហើយ អត់ ឥឡូវនេះ ឥឡូវដល់សល់មកអត់មកទៅ អូចុះកាលលោកពូឈឺដំបូងឈឺប្រហែលប្រអប់ដែរកាលលោកពូឈឺដំបូងឈឺប្រហែលប្រអប់ដែរ មកដល់ បាទអូមួយឈុតឈឺមួយឈុតទៅបាទបាទលោកពូឈឺយូរ3 4ឆ្នាំហើយអត់អស់មួយឈុតស្រួលផងនៅធូរបាត់ហើយឥឡូវនេះលោកពូក្នុងខ្លួនស្រួលប្រហែលជាប្រហែលភាគរយដែរលោកពូ 70% អញ្ចឹង70%ហើយអូលោកពូพูดទៅណា អត់ទេមិនដល់ទៅនោះអត់ចង់ហួរ អញ្ចឹងហ៎ ប្រកាសដល់ធ្វើទៅទៅធ្វើក្នុងរៀងធូរគោលទៅធ្វើទៅស្លែករៀងដល់ផឹកអត់ធ្វើអីលើកដៃបានដល់ហាត់ប្រាំបាទមកវិញហាត់ប្រាំពីនេះក្នុងស្គៀនមកបកវិញ បាទចឹងឥឡូវបាក់បអីចងប្រាំងអីដឹងជើងដឹងអីវិញ ដឹងដឹងដល់ដឹងទៅតាជាន់ទៅអត់អីអត់ដល់ជាន់ទេអត់មើលអត់ជឿស្ពឹកអូតាជឿ ប្រសើរមែនតើហើយឥឡូវនេះលោកពូជឿទុកចិត្តនៅលើវីហូបប្រហែលភាគរយដែរជឿទុកចិត្តនៅលើផលិតផលវីហូបនេះប្រហែលភាគរយដែរលោកពូ ចូល70%តាម លោកពូសប្បាយចិត្តអត់ សប្បាយតា ធ្លាប់តែឈឺយូរឆ្នាំហើយអត់បានផលតែឥឡូវមកជួបវិហូបបានផលបាទ មិនតាណានៅគួយទៅទៅអត់បានកន្លះម៉ោងតែបានឈឺឥឡូវ1ម៉ោងជាងអត់អី2ម៉ោងអត់អីហ្នឹងកន្លះម៉ោងបាន ស្រួលក្នុងខ្លួនចាប់បានស្រាលទៅតិចម្ដងតិចម្ដងបាទ OK ហើយឥឡូវនេះជាសារចុងក្រោយលោកពូមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅអ្នកជំងឺដែលមានអាការៈដូចលោកពូដែរទេ អ្នកជំងឺដល់ថាអ្នកជំងឺជំងឺដូចខ្ញុំទិញទៅអត់ខុសទេ អត់ខុសហ្មង អត់ខុសខ្ញុំស្ដាយលុយអត់ខុសនឹងវិជា ពូលោកពូជឿខ្លួនឯង បាទជឿខ្លួនឯងទុកចិត្តខ្លួនឯងអត់ប្រហក់ហ្នឹងបាននឹងទីថង បាត់មានក្រុមហ៊ុនណាមកសុំបានលោកពូឲ្យនិយាយល្អ អត់ទេថាជាថាអត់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 ទេខុសមិនដល់ព្រោះផង។